សួស្តីអ្នកទាំងគ្នាមានចាប់អារម្មណ៍ដូចខ្ញុំទេនៅពេលដែលខ្ញុំផុសទូរស័ព្ទលក្ខណៈថាទូរស័ព្ទ Android មួយដែលមានតម្លៃថ្លៃបងប្អូនតែងខមមិនថាបើតម្លៃប៉ុណ្ណឹងប្រើ iPhone ល្អជាងខ្ញុំគិតថាបងប្អូនគិតអញ្ចឹងគឺល្អហើយសម្រាប់បងប្អូនដែលគាត់ជា fan របស់ Apple អានឹងល្អប៉ុន្តែសម្រាប់អ្នកដែលប្រើទៅលើ Android គាត់នឹងយល់ថាតម្លៃប៉ុណ្ណេះគឺស័ក្តិសមជាមួយនឹងតម្លៃនឹងហើយដោយសារទាក់ទងជាមួយនឹងសមត្ថភាពរបស់វាទាក់ទងជាមួយនឹងគុណភាពរបស់វាគឺគេដឹងច្រើនទាក់ទងជាមួយនឹង spec វាអីចឹងណាព្រោះប្រភេទ flagship phone របស់ Android មួយគឺវាចេញមកគឺវាមាន unit របស់វាផ្សេងៗគ្នាបងប្អូន unit ផ្សេងៗគ្នាអញ្ចឹងបងប្អូនខ្លះក៏តែងតែ compare ជាមួយថាគាត់ធ្លាប់អ្វីដែលគាត់បានឃើញចាក់ស្ដែងគាត់តែង compare ថា Apple វាតែងល្អជាង Android អញ្ចឹងគាត់គិតអញ្ចឹងអាចថាត្រូវព្រោះពេលខ្លះគាត់ compare ជាមួយនឹងទូរស័ព្ទ Android តម្លៃ$400ដែលចេញក្នុងឆ្នាំហ្នឹងដូចគាត់ហើយនឹងទូរស័ព្ទiPhone ដែលចេញនៅក្នុងឆ្នាំដូចគ្នាឧទាហរណ៍17 Pro Max ឬជាមួយនឹង Reno អញ្ចឹងណាវាប្រៀបធៀបអត់ត្រូវទេព្រោះដោយសារមួយវាជា flagship មួយជា mid range បងប្អូនប៉ុន្តែបើយើងយក Apple 17 Pro Max ទៅប្រៀបធៀបជាមួយនឹង Apple Find X9 Ultra អាហ្នឹងអូខេអាហ្នឹងយើងអាចប្រៀបធៀបបានណាយើងយកយើងថា$1000យើងប្រៀបធៀបជាមួយ$1000យើងមិនអាចយកទូរស័ព្ទដែលតម្លៃ$1000ទៅប្រៀបធៀប$400បានទេអត់បានទេបងប្អូនអញ្ចឹងពេលខ្លះប្រៀបធៀបវាអាចនឹងខុសប៉ុន្តែបងប្អូនដែលគិតថាបើសិនតម្លៃ$1400វាថ្លៃពេកសម្រាប់គាត់គាត់គិតថាប្រើ Apple តែទៅធូរជាងអាចថា1200អញ្ចឹងណា1200 1250អញ្ចឹងទៅលើ7 Pro Max ឥឡូវទំហំ storage 256GB បងប្អូនអាហ្នឹងអូខេតាមគាត់គិតគឺល្អដូចគ្នាអាហ្នឹងជាជំរើសរបស់អ្នកប្រើប្រាស់រៀងៗខ្លួនប៉ុន្តែសម្រាប់អ្នកដែលប្រើប្រាស់ទៅលើ Android គឺគាត់ស្រឡាញ់ទៅលើ Android ស្រឡាញ់ទៅលើ software ស្រឡាញ់ទៅលើគេថាកម្មវិធីឬក៏អ្វីៗដែលមានទៅលើ Android វាមានសម្បូរបែបមែនទេបងប្អូនតាក់ទង Android គឺសម្បូរបែបហើយតាក់ទងជាមួយនឹង flagship phone របស់ Android ខ្ញុំគិតថាវាល្អវាដំណើរការល្អទៅលើការថតរូបច្រើនសម្រាប់វីដេអូខ្ញុំគិតថាវាមិនទាន់ល្អដូចទៅនឹង iOS ទេព្រោះ iOS វាអាចធ្វើបាន smooth ជាងប៉ុន្តែមិនមែន Android ធ្វើអត់ smooth ទេគឺល្អដូចតែគ្នាទេបងប្អូនល្អប៉ុន្តែគាត់វានៅចាញ់បន្តិចទេវាតិចទៀតខ្ញុំជឿថា Android នឹងអាចនឹងលើសទៅលើ iOS សំខាន់ទៅលើអ្វីដែលយើងអ្នកប្រើធម្មតាគាត់គិតថា iPhone វានៅតែល្អនៅតែជាជម្រើសល្អសម្រាប់អ្នកនរគ្នាត្រូវបងប្អូនព្រោះ iPhone ជារបស់អាមេរិក Android វាអាចនឹងរបស់អាមេរិកក៏មានដែរ Google Pixel ហើយនៅក្រៅពីរបស់ចិនវាមាន Pixel Samsung ហើយទូរស័ព្ទអីផ្សេងទៀតដូចជាអត់ដឹងទេបងប្អូនក្រៅពីហ្នឹងគឺភាគច្រើនគឺរបស់ចិនច្រើនបងប្អូនក្រៅពីហ្នឹងគឺរបស់ចិនច្រើនអញ្ចឹងបងប្អូនដែលស្រឡាញ់ទូរស័ព្ទមួយណាបងប្អូនអាចមានជម្រើសអាចគិតខ្លួនឯងថាបងប្អូនស្រឡាញ់ទូរស័ព្ទនេះបាទបងប្អូនចង់បានទូរស័ព្ទនេះអានេះជាជម្រើសបងប្អូនហើយឬក៏បងប្អូនចង់បានទូរស័ព្ទបែបនេះយកទៅប្រើប្រាស់បែបនេះបាទចង់បានប្រភេទបែបនេះអត់ចង់បានកាមេរ៉ាចង់បានថ្មធំមួយទៀតមិនចាំបាច់ថ្មធំទេសំខាន់ឲ្យទៅសាកលឿនកាមេរ៉ាថតច្បាស់អូខេទទួលយកបានអាហ្នឹងសំខាន់លើការសម្រេចចិត្តរបស់មនុស្សម្នាក់ចិត្ត100នាក់ចិត្តអត់ដូចគ្នាទាំងអស់ហើយបងប្អូនជឿខ្ញុំទៅអញ្ចឹងការស្រឡាញ់របស់អីមួយគឺអត់ដូចគ្នាទេបាទពេលខ្លះអ្នកដែលស្រឡាញ់ជ្រុលច្រើនតែគិតថារបស់នោះគឺអត់ល្អអ្នកដែលស្រឡាញ់របស់នោះគឺ fan ជ្រុលពេកនៅពេលដែលទៅមើលទៅអវ៉ាន់ផ្សេងគាត់គិតថាអវ៉ាន់នឹងអត់ប្រើអត់កើតថ្លៃពេកប្រើនេះទៅល្អជាងទូរស័ព្ទថ្លៃវាសិតតែមានមូលហេតុបងប្អូនជឿខ្ញុំទៅទូរស័ព្ទថ្លៃសិតមានមូលហេតុប្រភេទ flagship វាតែមានមូលហេតុវាដាក់អានេះខ្ពស់អានោះខ្ពស់វាថែម spec អានេះខ្លាំងអានោះខ្លាំងអញ្ចឹងវាតម្លៃវាថ្លៃហ៎វាមិនអាចឌូតម្លៃធូរបានទេសូមឲ្យ chip Snapdragon ខ្ញុំមើលតម្លៃក្នុងទីផ្សារគាត់ថា chip Snapdragon Elite Gen 5វាអាចខ្ទង់240បូកឡើងអាហ្នឹងគ្រាន់តែតិន័យវាអត់ច្បាស់លាស់ប៉ុន្តែ chip ទូញ៉ែវាតម្លៃថ្លៃហើយចុះនៅ accessory នៅអេក្រង់នៅអីទៀតវាថ្លៃមែនទេបងប្អូនអញ្ចឹងតាក់ទងជាមួយនឹង flagship phone មួយគឺវាមានតម្លៃអាចថាថ្លៃបងប្អូនថ្លៃប៉ុន្តែបងប្អូនបាននៅទូរស័ព្ទមួយដែលមានសមត្ថភាពខ្លាំងបាទមិនថាទៅលេង game មិនថាថតរូបអីគឺ Android ឥឡូវគឺបណ្ណាប្រជែងទៅលើការថតរូបច្រើនមែនទែនប៉ុន្តែគាត់ថាតាក់ទងជាមួយនឹងវីដេអូខ្ញុំនៅតែស្រឡាញ់ទៅលើ Apple សូម្បីតែខ្ញុំក៏ខ្ញុំនៅតែប្រើ Apple ដែរបងប្អូនខ្ញុំស្រឡាញ់នៅក្នុងការថតវីដេអូប៉ុន្តែបើរូបភាពខ្ញុំអត់សូវស្រឡាញ់បានទេខ្ញុំអត់សូវសុខចិត្តទៅលើរូបភាពចេញពី iPhone ប៉ុន្តែបើអ្នកផ្សេងគាត់ប្រហែលជាអាចនឹងចូលចិត្តដូចចូលចិត្តទៅលើ iPhone អញ្ចឹងណាអានេះជាចំណង់ចិត្តមនុស្សរៀងខ្លួនបងប្អូនអញ្ចឹងបើសិនបើបងប្អូនមានយោបល់យ៉ាងណាបងប្អូនអាច comment នៅខាងក្រោមបានណា comment នៅក្នុងវីដេអូទៅខ្ញុំចង់ដឹងថាបងប្អូនពេញចិត្តប្រើ iOS ឬក៏ប្រើ Android រួមទាំងអស់មានថា Android ទូរស័ព្ទអីក៏បានដែរបងប្អូន comment Android ទូរស័ព្ទនេះ Android ទូរស័ព្ទនេះបើ iOS វាមានតែមួយគឺ Apple បងប្អូនបាទឬក៏ Harmony OS China version របស់ Huawei បងប្អូនបើសិនបើបងប្អូនមានយោបល់អាច comment ខាងក្រោមបានបាទអរគុណច្រើនជំរាបលាបាយបាយពី